យវិញឥឡូវចូលតាមតាមWhat?
ខ្លួនខ្ញុំចង់ជុំវិញចឹងឯងអាគាត់ចេះនិយាយតើតាមទៅទេដាក់លុលុលុពេកនេះគេតោះមកអានចាំនេះនេះOh,
Nó nó. Nó nó.